ចម្រើនពរនេះគឺជាទិដ្ឋភាពទាំងស្រុងនៃកម្មវិធីរបស់ញោមមហាបាសកពុទ្ធសាសនបឋមអ៊ូហោនញោមមហាបាសកាពុទ្ធសាសនបឋមប៊ុនសារាមដែលមានសទ្ធាជាថ្លាបានជាវនៅក្បឿងសម្រាប់ប្រកកត់នៅនាវត្តពោធិប្រមុខហៅវត្តសឡុងស្ថិតនៅភូមិសឡុងឃុំព្រៃខ្នេះស្រុកមេសាខេត្តព្រៃវែងកត់នេះគឺមានចំនួន2ជាន់ហើយសម្រាប់ដំបូលកត់នេះគឺប្រក់ដោយក្បឿងអញ្ចឹងញោមក៏មានសទ្ធាសម្រាប់ប្រគេននៅក្បឿងសម្រាប់ប្រក់កត់ហ្នឹងទាំងស្រុងតែម្ដងបងគឺមួយចប់ហើយកត់ចំនួន2ជាន់ហ្នឹងអញ្ចឹងហើយសូមញោមញាតិពុទ្ធបរិស័ទទាំងអស់រីករាយទាំងអស់ដែលជាថ្លៃអនុមោទនានិងបុណ្យកុសលជាមួយនឹងញោមមហាបាសកញោមមហាបាសកាកូនចៅប្រុសស្រីដែលមានសទ្ធាសម្រាប់ជាវនៅក្បឿងនេះប្រក់នៅកប់ដើម្បីបានជាទីសេនាសនៈទៀនកប់ទុកទៅក្នុងព្រះពុទ្ធសាសនាផងដែរហើយសូមទទួលនៅបុណ្យកុសលទាំងឡាយទាំងពួងនេះជួយពុទ្ធបពការីជនរបស់ញោមមហាបាសកញោមមហាបាសកាព្រមទាំងបពការីជនញាតិមិត្តចិត្តឆ្ងាយញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់សូមបពការីជនលោកមកទទួលត្រេកអរនិងអនុមោទនាបុណ្យកុសលអំពីញោមសញ្ញាបាសិកាដោយដែលចិត្តនិបុននេះសូមបានទៅកាត់ទៅក្នុងសម្បត្តិភពជភ័យយោភាពដោយដែលចិត្តនិបុនយ៉ាងទៀតសូមជួនបុនជួនកុសលចំពោះញោមញាតិពុទ្ធបរិស័ទសិរីប្រោះទាំងអស់សូមបានសំប្រកបទៅតាមសេចក្តីសុខសេចក្តីចម្រើនបានជាបច្ចេកទេសការរួចផុតចាក់ទុកគ្រប់គ្រប់គ្នាដើម្បីគ្លៀងគ្លាតឡើងសម្មនមោទនា